ហ៊ាន ចាប់ វា ទេ ខ្លាច វា នេះ ប្រាប់ ស្អី វា ខំ អា នោះ ដេញ មែន អូ ចាប់ ហ៎ ជិះ តូប អា គ្នា ក៏ មិន ចង់ បុក ដែរ មិញ សាំ មើលเอาได้เอาได้ไปกระบาดเลยไม่ชิมกระบาดชิมชิมสงอลอเพียนเอ้ยงูปวดในใจฮะ